បាទសួស្តីអស់លោកស្រីទាំងអស់ជាទីគោរពនិងជាទីរាប់អាននៅក្នុងថ្ងៃនេះគឺខ្ញុំចង់បង្ហាញអស់លោកស្រីយុវជនមួយចំនួនតូចដែលគាត់អត់ទាន់ចេះនៅក្នុងការប្រើប្រាស់ឡានបលែន HLE ណា HLE 02. នៅក្នុងថ្ងៃនេះខ្ញុំសូមបង្ហាញពីឡានបលែន HLE 02ថាតើនៅពេលដែលយើងនៅការប្រើប្រាស់គឺយើងប្រើប្រាស់វាយ៉ាងម៉េចបាទអញ្ចឹងនៅក្នុងថ្ងៃនេះគឺខ្ញុំយើងដោតសោឡានចូលមកបន្ទាប់មកទៀតយើងឃើញភ្លើងជាច្រើននៅក្នុងឡានហ្នឹងណាបាទមានខាងនេះតែយើងដោតមុនដំបូងហ្នឹងយើងដើរយើងបើកមុនដំបូងយើងឃើញវាថា ABS បាទ ABS ហ្នឹងគឺវាលោតតែមួយផ្លែទេបាទវាលោតត្រឹមតែយើងរាប់1 2 3គឺវាអាលោតតែម្ដងបាទ1 2 3ផ្លឹបបាទអញ្ចឹង ABS បើសិនជាវានៅភ្លើងហ្នឹងភ្លឺរហូតអញ្ចឹងទៅអញ្ចឹង ABS ហ្នឹងវានឹងមានបញ្ហាហើយអញ្ចឹងយើងអាចយកទៅ maintenance គឺឲ្យជាងគាត់ឆែកមើលថាតើប្រព័ន្ធពំនឹង ABS ហ្នឹងវាមានបញ្ហាអីបាទអញ្ចឹងអស់លោកស្រីយុវជនយុវនារីដែលនេះហ្នឹងគាត់អាចយកទៅឲ្យជាងមើលបានហើយបន្ទាប់មកទៀតដែលយើងឃើញមានដូចជាស្នូបនេះសញ្ញាមួយនេះបាទសញ្ញាមួយហ្នឹងគឺជាសញ្ញាប្រេងម៉ាស៊ីនបាទបើសិនជាបងប្អូនឃើញសញ្ញាហ្នឹងរ៉េវីឡូតចេញចឹងរហូតប៉ុន្តែនេះគឺយើងអត់ទាន់នេះទេណាយើងអត់ទាន់បានបិឆេះឡានឡើយទេយើងគ្រាន់តែកាច់សោដើម្បីឲ្យវាសូទៅលើ option នីមួយសូ option នីមួយថាតើ option វាយើងប្រើប្រាស់អីកាលណាបើសិនជាឡានយើងបិឆេះទៅយើងបិឆេះទៅវាបាត់អស់បាត់ហើយឃើញទេបាទអញ្ចឹងដល់ពេលដែលឡានវាមានបញ្ហាវាហៅអានិប្រូប្លមអ៊ីនទឹកហាវាហៅបញ្ហាវាមានបញ្ហាអញ្ចឹងវានឹងបញ្ចេញឲ្យយើងឃើញថាតើភ្លើងនីមួយហ្នឹងវាមានបញ្ហាឬអីគេបាទអញ្ចឹងបើសិនជាវាអត់មានចេញអីសោះចេះបាទឆឹងចេះមានន័យថាឡានរបស់យើងវាសូប្រាប់យើងថាវាអត់មានបញ្ហាអីនៅលើឡានរបស់យើងទេពាក់ព័ន្ធជាមួយនឹងប្រព័ន្ធលើកអញ្ចឹងតាប់ឡូហ្នឹងវាមានផលប្រយោជន៍វាប្រព័ន្ធហ្នឹងបាទផលប្រយោជន៍វាដើម្បីបង្ហាញនៅពេលដែលអ្នកដែលកំពុងតែបាត់បោឡានទៅហ្នឹងហៅថាអូឥឡូវថាឡានយើងកំពុងតែមានបញ្ហានេះមានបញ្ហានេះបាទឧទាហរណ៍ថាឥឡូវខ្ញុំសាកប្រលូតវាសិនបាទសាកប្រលូតវាសិនបន្ទាប់មកទៀតខ្ញុំគ្រាន់តែកាច់សោទេបើសិនជាបញ្ហា ABS ចឹងមកអញ្ចឹងយើងដឹងហើយបញ្ហាពំនឹងប្រាំង ABS ហ្នឹងវាមិនសូវជាល្អទេបើសិនជាវាចេញភ្លើងមករហូតណាបាទអញ្ចឹងវាអត់សូវល្អទេហើយបើសិនជាវាចេញភ្លើងអាសញ្ញាដូចខ្ញុំនេះអញ្ចឹងមិនន័យថាឡានរបស់យើងហ្នឹងគឺខ្វះប្រេងម៉ាស៊ីនហើយបាទខ្វះប្រេងម៉ាស៊ីនអញ្ចឹងអស់លោកស្រីយុវជនយុវនារីដែលគាត់កំពុងតែកាន់ឡានគឺគាត់អាចយកទៅ maintenance ជាមួយនឹងជាងមិនន័យថាយកទៅឲ្យជាងឆែកមើលថាតើវាមានបញ្ហាអីបាទហើយយើងថែមប្រេងឬក៏យើងដូរប្រេងអីមិនម៉ាស់អាហ្នឹងស្រាច់ទៅលើជាងទៅបាទនេះគាត់ថាខ្ញុំវាមិនមែនជាការចេះអីច្រើនអីទេប៉ុន្តែគាត់ថាយើងប្រើឡានហ្នឹងវាយូរហើយដល់ពេលហើយទៅថាចេះតាមតែគេប្រាប់ដែរហ្នឹងអញ្ចឹងណាវាមិនជាអីច្រើនហួសហេតុអីទេបាទហើយបន្តមកទៀតបើសិនជាយើងពាក់ព័ន្ធជាមួយនឹងប្រេងម៉ាស៊ីនហ្នឹងអស់លោកស្រីអាចយកឲ្យជាងខាងប្រេងម៉ាស៊ីនហើយមួយទៀត
អាសញ្ញាដែលលោតផ្លាត់ផ្លាត់ត្រឹងនេះបាទបើសិនជាវាលោតសញ្ញានឹងជាប់រហូតនេះនេះនេះអាលោតទៅវិញខ្ញុំផ្លាត់ហ្នឹងណាបើវាលោតជាប់រហូតឡានឆេះហើយក៏នៅតែលោតអីអញ្ចឹងគឺយើងវាមានបញ្ហាពងបាទហើយចំណែកខាងពងពងឡានវាមានប្រភេទឡានពង2ពង4ហើយនិងពង8បាទហើយចំណែកខាងឡានប្រភេទនេះគឺវាមានពង8បាទមានទី1នេះបរិវេណពងនេះនៅត្រង់នេះ1បាទនេះ1ហើយវាទប់សម្រាប់នេះខាងនេះមានមួយទៀតនេះនេះពងមួយទៀតដែរបាទអញ្ចឹងវាមានពងហើយមកនៅកន្លែងនេះវាមានពងមួយទៀតនេះបាទហើយនៅនេះត្រង់នេះមើលសូវជាឃើញទេដូចចាំងនៅដៃទ្វារហ្នឹងឯងប៉ុន្តែវាអាចចាំងទ្វារឡានអញ្ចឹងនៅត្រង់ហ្នឹងពងមួយទៀតហើយនៅខាងក្រោយបាទនៅខាងក្រោយគៀនត្រង់នោះបាទមើលមិនឃើញទេវាល្ងឹតបាទវាមានពងមួយទៀតទាំងសងខាងហើយនឹងនៅកៅអីក្រោយមួយទៀតបាទអញ្ចឹងបងប្អូនអាចមើលពងហ្នឹងវាធ្វើដើម្បីអីបាទពងគឺសម្រាប់ការពីនៅពេលដែលយើងមានគ្រោះថ្នាក់ដោយយថាហេតុណាមួយឧទាហរណ៍ថាយើងបុកយើងប៉ះទង្គិចជាមួយនឹងរថយន្តឬមួយក៏យើងខ្វះការប្រុងប្រយ័ត្នក្លាប់ឡានធ្លាក់ខ្នល់ធ្លាក់អីអញ្ចឹងពងនេះឯងវាជួយសម្រួលទប់ពំនឹងខ្យល់អត់ឲ្យខ្លួនយើងនឹងបោកជាមួយនឹងវត្ថុរឹងឧទាហរណ៍បោកជាមួយនឹងដៃទ្វារបោកជាមួយនឹងចង្កូតបោកជាមួយនឹងនៅក្នុងឡានបោកជាមួយនឹងបេះបោកជាមួយនឹងឡានគ្នាវាណាគឺយើងវាអាចទប់ពំនឹងហូតបានហូតទៅដល់ចង់ 50% ឯណោះបាទហើយប៉ុន្តែវាអាស្រ័យលើបងប្អូនចេះការពារខ្លួនត្រង់ថាវាអាចជួយកាត់បន្ថយនៅកម្លាំងបុកហ្នឹងបាន 50% ក៏ប៉ុន្តែទោះឲ្យយើងពាក់ខ្សែក្រវ៉ាត់ដែរ